បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះបានមនុយថ្មីមួយទៀតបងប្អូនតាមហូបមិនថ្មីឯណាសំខាន់មិនដែលបានធ្វើក៏ថ្ងៃនេះបានប្លែកតិចបាទអញ្ចឹងគឺនេះសាច់ជ្រូកបាទចិញ្ច្រាំឆាជាមួយសណ្តែកគួរបងប្អូនឆាក្តៅតាមហូបមួយមុខនេះចំណាំបាទគេថាឆាបបាយម្រះប្រៅឆាអីហ្នឹងដាក់ចូលគ្នាតំណងដល់បងប្អូនហ្នឹងហើយតែខ្ញុំធ្វើនេះគឺសាច់ជ្រូកច្រាំហើយសណ្តែកគួរហ្នឹងក៏យើងហាន់ឲ្យរៀងល្អិតហើយមានការ៉ុតមានអីទៀតមានការ៉ុតមានអីទៀតឆាច្រាំចូលមកដាក់មកឃើញបាទសាច់ហ្នឹងក៏អត់មានធំទេយើងយកសាច់យើងសាច់សុទ្ធហើយយើងមានរ៉ូឌីដាក់ប្រេងខ្យងទៅអីថែមឲ្យវាបង្កើននៅរសជាតិបាទហ្នឹងហើយបងប្អូនហើយចាប់ដើមឆាហើយក៏យើងអត់ភ្លេចទេគ្រឿងម្រះប្រៅបងប្អូនតែយើងអត់ដាក់ម្រះប្រៅបានន័យថាវាអត់គេថាមិនមែនឆាក្តៅម្រះប្រៅទេដាក់ម្រះប្រៅតិចបង្កើននៅការឈ្ងុយហើយម្ទេសក៏យើងដាក់ដែរបងប្អូនរឿងហឹលដែរណាឆាក្តៅទៅកាលណាអត់ក្តៅទេអត់ហឹលទេអាហ្នឹងអត់ឆាក្តៅបងប្អូនចាប់ដើមឆ្អិនហើយយើងដាក់បាយមកបងប្អូនដាក់បាយពីលើមកចានអញ្ចឹងមើលតំណងអស់បងប្អូនជាតិណាស់បងប្អូនអើយមកចូលរួមជាមួយខ្ញុំបាទទាំងអស់គ្នា